នៅទូទាំងពិភពលោកស្ត្រីមានកម្រិតចេញពីទូនីតិជាអ្នកដឹកនាំនឹងការសម្រេចចិត្តនៅកម្ពុជាមានស្ត្រីចំនួន 52% នៃប្រជាជនសរុបប៉ុន្តែបើយោងតាមទិន្នន័យរបស់ក្រសួងមុខងារសាធារណៈឆ្នាំ2018មានស្ត្រីតែប្រមាណ 22% មានទួនាទីជាអ្នកដឹកនាំក្នុងវិស័យសាធារណៈយោងតាមរបាយការណ៍អង្គការសេដ្ឋកិច្ចសង្គមគិច្ចកម្ពុជាឆ្នាំ2017កម្ពុជាមានអត្រាស្ត្រីចូលរួមកម្លាំងពលកម្មប្រមាណ 80% ដែលជាអត្រាខ្ពស់ជាងគេនៅក្នុងតំបន់នៅក្នុងសកម្មភាពសេដ្ឋកិច្ចម្ចាស់អាជីវកម្មខ្នាតតូចនិងមធ្យមក្នុងប្រទេសកម្ពុជាមានប្រមាណ 65% ជាស្ត្រីបើយោងតាមចំនួនសេដ្ឋកិច្ចកម្ពុជាឆ្នាំ2011ហើយស្ត្រីក៏មានចំនួនច្រើនផងដែរនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធពិភពលោកកំពុងប្រឈមនឹងឧបសគ្គនិងការវិវត្តធំៗដូចជាការផ្លាស់ប្តូរអាកាសធាតុការធ្វើសមាហរណកម្មតំបន់សកលភាវូបនីយកម្មនិងការវិវត្តបរិវត្តឧស្សាហកម្មទី4ជាដើមដែលចំណុចទាំងនេះអាចជាបញ្ហាប្រឈមមុខផងនិងក៏ជាឱកាសសម្រាប់យើងទាំងអស់គ្នាផងដែរប្រសិនបើយើងពិតជាចង់អភិវឌ្ឍពិភពលោកមែនយើងត្រូវការស្ត្រីជាអ្នកដឹកនាំបន្ថែមចា៎ឥឡូវនេះគឺជាពេលវេលាដែលយើងត្រូវប្រើប្រាស់សក្តានុពលរបស់ស្ត្រីយើងត្រូវផ្តល់គំរូសម្រាប់ក្មេងស្រីដូច្នេះពួកគេអាចចាត់ទុកខ្លួនឯងជាអ្នកដឹកនាំដែលពួកគេអាចធ្វើទៅបានហើយយើងត្រូវបន្តលើកទឹកចិត្តដល់បរិសឪពុកនិងក្មេងប្រុសឲ្យគាំទ្រដល់ក្មេងស្រីហើយយើងត្រូវការការចូលរួមពីអ្នកទាំងអស់គ្នាទាំងឧស្សាហកម្មរដ្ឋាភិបាលនិងសង្គមស៊ីវិលត្រូវរួមគ្នាដើម្បីផ្តល់ឱកាសឲ្យស្ត្រីសម្រាប់ការដឹកនាំនិងការសម្រេចចិត្តដើម្បីអនាគតប្រទេសកម្ពុជានិងពិភពលោកឥឡូវនេះគឺជាពេលវេលាដែលសម្រាប់ស្ត្រីត្រូវធ្វើដំណើរឆ្ពោះទៅមុខ